បាទជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាផងដែរបាទថ្ងៃនេះខ្ញុំបាទជេកកាត់ទ័រជាក្រុមការងារកម្មវិធី Mafai Cambodia របស់ស្ថានីយ៍ទូរទស្សន៍ Town Full HD TV ផងដែរបាទថ្ងៃនេះថ្ងៃសៅរ៍ទី28ខែធ្នូ2019ថ្ងៃនេះខ្ញុំនឹងទៅអាកាសយានដ្ឋានភ្នំពេញអន្តរជាតិដើម្បីទៅទទួលកីឡាករអន្តរជាតិដែលត្រូវនឹងប៉ះជាមួយនឹងកីឡាករកម្ពុជារបស់យើងចំនួន5រូបបូករួមជាមួយនឹងក្រុមការងាររបស់កីឡាករប្រហែលជា2ទៅ3អ្នកបន្ថែមទៀតផងដែរដើម្បីអញ្ជើញពួកគាត់ដើម្បីមកថ្លឹងគីឡូបាទថ្លឹងគីឡូថ្ងៃសៅរ៍ពួកត្រៀមវាយថ្ងៃស្អែកហ៎ថ្លឹងគីឡូពួកគាត់ឲ្យដឹងថាអាចប្រកួតបានជាមួយគ្នាដែរអត់ស្មើគ្នាឬក៏លើខ្វះបើមិនជាលើខ្វះគ្នាតើពួកគាត់អាចហ៊ានវាយជាមួយនឹងដៃគូម្ខាងទៀតដែលគាត់លើគីឡូដែរអត់បន្ទាប់មកឡើងគីឡូហើយយើងនឹងជូនពួកគាត់ទៅសន្តាគារដើម្បីស្នាក់ដើម្បីត្រៀមប្រកួតនៅថ្ងៃអាទិត្យតែម្ដងបាទអញ្ចឹងចង់ដឹងថាសកម្មភាពអីខ្លះដែលគាត់ចុះពីពលានយន្តហោះហើយមុខមាត់ពួកគាត់ទាំងសង្ហាបែបណាខ្លះចាំជួបគ្នាទាំងអស់គ្នានៅអាកាសយានដ្ឋានភ្នំពេញបាទឈប់មកមកបាទខ្ញុំនៅខាងនេះទទួលខោជូនពីបាទថ្ងៃនេះខ្ញុំមកកាត់ក្នុងខាងអន្តរជាតិក៏មានជំនួយពីពេញដើម្បីមកទទួលកលាសោអន្តរជាតិបាទថាត្រូវប្រកួតជាមួយនឹងកលាករកម្ពុជាយើងនៅខែថ្ងៃទី29ខែធ្នូ2019បាទហើយនេះសូមជូនបាទនេះពួកគាត់គឺជាកីឡាករត្រៀមវាយនៅក្នុងកម្មវិធី Mafai នៅថ្ងៃស្អែកបាទហើយបន្តិចទៀតនេះគឺយើងនឹងនាំពួកគាត់ទៅសម្រាកនៅឯសន្តាគារហើយម៉ោង3យើងនឹងអញ្ជើញពួកគាត់ទៅថ្លឹងគីឡូនៅឯស្ថានីយ៍ទូរទស្សន៍ Town HD TV ដើម្បីត្រៀមប្រកួតនៅថ្ងៃស្អែកថ្ងៃអាទិត្យថ្ងៃទី29ខែធ្នូ2019ផងដែរបាទអញ្ចឹងសូមកុំភ្លេចរងចាំទស្សនាកម្មវិធី Mafai ទាំងអស់គ្នានៅថ្ងៃស្អែកបាទនៅវេលាម៉ោង3អញ្ចឹងសូមអរគុណសូមជម្រាបលាបាទ